សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកអ្នកនាងជាទីមេត្រីដូចខ្ញុំបានជម្រាបពីខាងដើមខ្ញុំបានសន្យារួចហើយថាខ្ញុំបាននឹងអញ្ជើញថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិមួយរូបដើម្បីឡើងមកបកស្រាយអំពីភាពខុសគ្នារវាងការប្រើអំពើហិង្សារបស់សំណាក់អាជ្ញាធរនៃប្រទេសកម្ពុជាទៅលើបាតកោហើយទៅនឹងការធ្វើបាតកម្មនៅសហរដ្ឋអាមេរិកនេះហើយអ្នកដែលឡើងមកបកស្រាយនៅពេលនេះគឺលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរលោកជំទាវបាទចាជំរាបសួរលោកសិនច័ន្ទបុតសូមគោរពបងប្អូនជនរួមជាតិដែលកំពុងតែតាមដានអាស៊ីសេរីចាខ្ញុំតាមអស់រយៈពេលជាង1ម៉ោងហើយពីព្រោះស្ថានភាពនៅសហរដ្ឋអាមេរិកក៏ដូចជាស្ថានភាពដ៏ក្តៅដែលពាក់ព័ន្ធជាមួយប្រទេសកម្ពុជាយើងហើយការប្រៀបធៀបនេះគឺជាការប្រៀបធៀបដ៏សមរម្យបំផុតហើយដែលយើងជាអ្នកប្រជាធិបតេយ្យសូមអរគុណដល់អាស៊ីសេរីនិងអ្នកសារព័ត៌មានទាំងអស់ដែលយករឿងនេះយកមកប្រៀបធៀបគ្នាហើយជាពិសេសប្រសាសន៍សន្ទរកថាដ៏វែងរបស់លោកនាយករដ្ឋមន្ត្រីលោកហ៊ុនសែនតាមពីថ្ងៃច័ន្ទកន្លងមកនេះចា៎បាទលោកជំទាវតើលោកជំទាវនឹងធ្លាប់ដឹកនាំការធ្វើបាតកម្មច្រើនណាស់នៅប្រទេសកម្ពុជាហើយលោកជំទាវក៏បានតាមដានការធ្វើបាតកម្មនៅសហរដ្ឋអាមេរិកដែរតើលោកជំទាវមើលឃើញបែបណាដែររវាងបាតកម្មរបស់ប្រជាពលរដ្ឋនៅប្រទេសកម្ពុជាហើយនិងបាតកម្មរបស់ប្រជាពលរដ្ឋអាមេរិកកាំងតទល់ទៅនឹងក្រុមអ្នកមានអំណាចក្រុមកងកម្លាំងប្រដាប់អាវុធអីទៅធ្វើបាបប្រជាពលរដ្ឋរហូតដល់ធ្វើឲ្យលោក George Floyd នេះស្លាប់បាត់បង់ជីវិតជាដើមបាទទីមួយក្នុងនាមខ្ញុំជាអ្នកប្រជាធិបតេយ្យមួយរូបខ្ញុំចូលរួមនៅក្នុងបាតុកម្មនៅប្រទេសកម្ពុជាក៏ដូចជានៅសហរដ្ឋអាមេរិកក៏ដូចជានៅសហគមន៍អឺរ៉ុបដែរគឺខ្ញុំមានជំនឿគោលការណ៍របស់ខ្ញុំគឺគោលការណ៍នៅក្នុងការថាទាមទារយកសិទ្ធិយកសេរីភាពយកមកប្រើហើយសិទ្ធិសេរីភាពនេះមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាមានចែងនៅក្នុង Bill of Rights គឺដូចជារដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកដែរអញ្ចឹងយើងជាអ្នកប្រជាធិបតេយ្យយើងទាមទារយកអ្វីមួយដែលយើងដឹងថាសិទ្ធិរបស់យើងគេបានរំលោភក៏ប៉ុន្តែសិទ្ធិដែលមិនអាចរំលោភយកយុត្តិធម៌ឲ្យយើងមិនបានទទួលក៏ប៉ុន្តែសិទ្ធិដែលយើងត្រូវទទួលបានមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទៅហើយនៅប្រទេសកម្ពុជាយើងសិទ្ធិទាំងឡាយគឺមានចែងនៅចំពុក3នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាហើយនៅ Bill of Rights គឺរដ្ឋធម្មនុញ្ញនៃសហរដ្ឋអាមេរិកគឺមានចែងនៅអ្វីដែលសំខាន់បំផុតគឺ First Amendment ចា First Amendment នឹងមានគេការពារនៅសិទ្ធិ5យ៉ាងសិទ្ធិទី1សិទ្ធិសេរីភាពនៅក្នុងការទទួលបានចូលនៅក្នុងបាទខ្ញុំបាទគ្រាន់តែសូមបកប្រែពាក្យថា First Amendment នេះគឺមានន័យថាការធ្វើវិសោធនកម្មលើកទី1សូមជម្រាបផងដែរថាហេតុអីបានជាមានពាក្យ First Amendment Second Amendment អីជាដើមនឹងពីព្រោះថារដ្ឋធម្មនុញ្ញនៅសហរដ្ឋអាមេរិកនេះអ្នកដែលបង្កើតឡើងនឹងគឺធ្វើឲ្យមានការពិបាកធ្វើវិសោធនកម្មមែនទែនដូច្នេះនឹងគឺថាមិនមែនការធ្វើបែបនេះគឺដើម្បីបញ្ជាថាកុំឲ្យអ្នកកាន់អំណាចនឹងអាចនៅពេលដែលឡើងកាន់អំណាចហើយធ្វើការកែប្រែរដ្ឋធម្មនុញ្ញដែលគេប្រើពាក្យថាវិសោធនកម្មធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនឹងដើម្បីបំពេញចិត្តរបស់មេដឹកនាំដូច្នេះហើយបានជាអ្នកដែលបង្កើតច្បាប់រដ្ឋធម្មនុញ្ញច្បាប់កម្ពុជារបស់សហរដ្ឋអាមេរិកនឹងគឺធ្វើឲ្យមិនអាចនឹងងាយធ្វើវិសោធនកម្មបានដូច្នេះហើយបានគេសឹងទាំងរាប់ដៃបានការធ្វើវិសោធនកម្មនៅសហរដ្ឋអាមេរិកនេះសឹងតែរាប់ដៃបានហើយអញ្ចឹងបានគេប្រើពាក្យថា First Amendment Second Amendment ជាដើមគឺការធ្វើវិសោធនកម្មលើកទី1ការធ្វើវិសោធនកម្មលើកទី2ពីព្រោះការដែលធ្វើវិសោធនកម្មម្ដងដូចខ្ញុំបានជម្រាបអញ្ចឹងគឺជាការមួយដែលលំបាកណាស់ជៀសវាងកុំឲ្យអ្នកដែលឡើងកាន់អំណាចនឹងកែប្រែរដ្ឋធម្មនុញ្ញដើម្បីបំពេញតម្រូវចិត្តរបស់ខ្លួនបាទសូមអញ្ជើញលោកជំទាវមានប្រសាសន៍អំពី First Amendment ដែលមានន័យថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញលើកទី1នេះបន្តទៀតបាទចានៅក្នុងនោះគឺមានការពារនៅសិទ្ធិ5យ៉ាងសិទ្ធិទី1សិទ្ធិចូលរួមនៅក្នុងសាសនាសិទ្ធិនៃសារព័ត៌មានសិទ្ធិនៃការបញ្ចេញមតិហើយសិទ្ធិនៅក្នុងការធ្វើបាតុកម្មដោយអហិង្សាហើយសិទ្ធិទី5គឺសិទ្ធិយកការអ្វីដែលជាសំណូមពររបស់យើងជាពលរដ្ឋយកទៅជូនទៅដល់រដ្ឋដើម្បីរដ្ឋរកដំណោះស្រាយសិទ្ធិទាំងអស់នេះគឺក៏មាននៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែរដូចគ្នាចាក៏ប៉ុន្តែអ្វីដែលខុសគ្នា
អ្វីដែលខុសគ្នាគឺការអនុវត្តចាយើងប្រៀបធៀបហើយណាដល់ពេលចូលប្រៀបធៀបហើយនៅក្នុងការអនុវត្តដើម្បីការពារនៅសិទ្ធិទាំងនោះបាននៅក្នុងរដ្ឋធម្មនុញ្ញយើងក៏ដូចជារដ្ឋធម្មនុញ្ញនៃប្រទេសដែលមានប្រជាធិបតេយ្យដែរគឺនិយាយអំពីការបែងចែកអំណាចគឺជាការបែងចែកអំណាចទាំង4នេះគេចាក់បែងចែកអំណាចដែលដាច់ស្រឡះពីគ្នាសុទ្ធសាធហើយកន្លែងគឺរដ្ឋនីតិប្រតិបត្តិនីតិបញ្ញត្តិតុលាការនិងសេរីភាពនៃអ្នកសារព័ត៌មានលោកជុនច័ន្ទបុត្រជាអ្នកសារព័ត៌មានស្រេចហើយគឺលោកជុនច័ន្ទបុត្រដែលទទួលរងគ្រោះឥឡូវយើងអត់បានមានវត្តមានអាស៊ីសេរីនៅព្រះរាជាណាចក្រកម្ពុជាគឺដោយសារការបែងចែកនៃអំណាចនិងការពួននឹងវាមិនជាការបែងចែកមួយឲ្យស្រឡះវាខ្លាំងទៅជាអំណាចក្តាប់តែនៅមិនមែននៅស្ថាប័នមួយគឺអំណាចក្តាប់តែលើក្នុងមនុស្សម្នាក់គឺលោកហ៊ុនសែនចាហើយលោកហ៊ុនសែននៅក្នុងអ្វីដែលគួរឲ្យយើងស្ដាប់ឮឲ្យច្បាស់នៅក្នុងសន្ទរកថារបស់គាត់ជាពិសេសថ្ងៃច័ន្ទកន្លងមកនេះគាត់និយាយច្បាស់ណាស់គ្មានអ្វីទាំងទាហានទាំងប៉ូលីសទាំងអស់ហ្នឹងគ្មានអ្នកណាមួយអាចធ្វើការសម្រេចចិត្តដោយអត់មានចេញពីគាត់ទេគឺគាត់កាន់ទាំងអស់ឥឡូវយើងមើលនៅសហរដ្ឋអាមេរិកដែលមានបាតុកម្មទាំង50ក្នុង52រដ្ឋមាន50រដ្ឋហើយនៅទូទាំងសកលលោកក៏គេចូលរួមនៅក្នុងរឿងបាតុកម្ម Black Lives Matter នេះដែរគឺដោយសារមានការបែងចែកអំណាចនឹងច្បាស់លាស់ណាស់ចាច្បាស់លាស់រហូតទៅដល់ដូចជាលោកមុនរ៉េតបានមានប្រសាសន៍បាញ់នេះអាស៊ីសេរីបានរាយការណ៍ដល់ល្អហើយនឹង Human Rights ក៏បាននិយាយដែរទាំងមន្ត្រីនៅប៉ូលីសថ្នាក់ដឹកនាំនៅប៉ូលីសទាំងឡាយគេឈរនៅជាមួយអ្នកបាតុកម្មពីព្រោះគេមើលចាគេមើលថាតើហេតុផលនៃបាតុកម្មហ្នឹងគឺអីហើយទស្សនវិជ្ជានៃបាតុកម្មគេធ្វើដោយរបៀបណាដោយសន្តិវិធីហើយគេគោរពគេការពារនៅសិទ្ធិមនុស្សសិទ្ធិសេរីភាពដែលបញ្ចេញនៅក្នុង Bill of Rights ហ្នឹងឯងចាចឹងខ្ញុំបានមើលនៅអ្វីដែលជាការចេញមកពី New York Times គេចងក្រងដ៏ល្អបំផុតអាហ្នឹងខុសគ្នាពីប្រទេសកម្ពុជាស្រឡះគឺ New York Times គេបានយកកាមេរ៉ាសុវត្ថិភាពនៅកន្លែងលក់ដូរដែល George Floyd ទៅទិញរបស់ហ្នឹងណាចាព្រមទាំងកាមេរ៉ាសុវត្ថិភាពនៅតាមផ្លូវទាំងអស់គេយកមកចងក្រងទាំងអស់ជាង20នាទីហើយគេមកវិភាគរៀងរាល់វិនាទីបាទមិនមែនរៀងរាល់នាទីគេដឹងថាបលិសដែលជន់កូន George Floyd ហ្នឹងរហូតដល់9នាទី26វិនាទីហើយគេមើលគ្រប់ជុំជ្រោយទាំងអស់ឃើញទេបើសិនជាទៅប្រទេសកម្ពុជាយើងចង់បានអញ្ចឹងបើមានអញ្ចឹងមែនលោកកែមលីថ្ងៃនេះទទួលបានយុត្តិធម៌ហើយឃើញខុសគ្នាឆ្ងាយណាស់បើសិនជាមានអញ្ចឹងមែនពួកខ្ញុំដែលគេវាយបំបែកនៅទីលានប្រជាធិបតេយ្យដែលគេបាញ់ពលករម្សិលមិញថ្ងៃច័ន្ទយើងដឹងហើយលោកហ៊ុនសែនគាត់ជាអ្នកបញ្ជាទាំងអស់បើសិនជាមានអញ្ចឹងមែនណាវិញ្ញាណក្ខន្ធនៃពលករនៃកម្មករមិនមែននៅស្ងាត់ស្ងៀមដោយអត់មានយុត្តិធម៌ទេហើយខ្ញុំបើសិនជាអញ្ចឹងមែនមានយកកាមេរ៉ាយកមកប្រើបានខ្ញុំក៏មិនមែនជាប់ពន្ធនាគារក្នុងមួយវិនាទីក៏អត់ជាប់ដែរពីព្រោះនៅទីលានប្រជាធិបតេយ្យដែលចាប់ខ្ញុំនៅឆ្នាំ2014នេះគឺយើងដឹងទាំងអស់ហើយសារព័ត៌មានពេលហ្នឹងអាស៊ីសេរីនៅនឹងដែរគឺបានថតថាដំបងអីគឺចេញមកពីបាតដៃទី3នៃលោកហ៊ុនសែនទាំងអស់ឃើញអញ្ចឹងបានសំខាន់ណាស់ការបែងចែកឲ្យច្បាស់នៅអំណាចទាំង4ហ្នឹងយើងមើលទៅទៀតនៅអំណាចនៃសភានៃតំណាងរាស្ត្រនៃព្រឹទ្ធសភានៅសមាជិកសភាទាំងអស់គេចេញមក
បញ្ចេញមតិរបស់គេនៅសហរដ្ឋអាមេរិកតើសមាជិកសភានៃប្រទេសកម្ពុជាថ្ងៃមានដែលមានលឺអ្នកណានិយាយស្អីទេថ្ងៃពេលនេះដែលសមាជិកសភានៅរបស់លោកហ៊ុនសែនខ្ញុំហៅថាសមាជិកសភាលោកហ៊ុនសែនពីព្រោះលោកហ៊ុនសែនជាអ្នកបញ្ជាទៅលើសមាជិកសភាទាំង125រូបនេះមកពីគណៈបករបស់គាត់មានបាននិយាយអីសម្លេងអីមួយម៉ាត់ទេនៅក្នុងការឈឺចាប់នៅក្នុងការវេទនារបស់កម្មករយើងនៅសម័យកូវីដនេះហើយនឹងការឈឺចាប់ដែលចាក់ចងស្ត្រីយើងចាក់ចងអ្នកដីធ្លីទាំងឡាយនឹងតើសមាជិកសភាមានបានមកនិយាយអីមួយម៉ាត់ទេសមាជិកសភារបស់លោកហ៊ុនសែនអត់ឯពេលនេះសមាជិកសភានៅសហរដ្ឋអាមេរិកឡើងក៏គ្រប់គ្រងហើយគេអត់មានការពារភាពអយុត្តិធម៌គេអត់មានការពារប៉ូលីសដែលប្រព្រឹត្តខុសនឹងទេហើយគេក៏អត់មានការពារលោកប្រធានាធិបតីTrump ដែលហើយឥឡូវគេយករឿងលោកប្រធានាធិបតី Trump ទួនាទីរបស់លោកនឹងកំពុងតែពុជិតបោះឆ្នោតនៅជាង5ខែនេះទៀតចាក់ចិត្តបោះឆ្នោតហើយមិនដឹងថាប្រហែលជាមានបញ្ហាធំហើយចាហើយខ្ញុំឮប្រសាសន៍របស់លោកហ៊ុនសែនដែលប្រៀបធៀបលោកប្រធានាធិបតី Trump ជាមួយនឹងគាត់នៅឆ្នាំ2013ថាហេតុអីបើសិនជាលោក Trump មានប្រសាសន៍ថាយកឆ្កែកាចយកទៅខំហើយនឹងយកអាវុធដ៏សាហាវយកទៅប្រើហើយបើគាត់តាំងពី2013ហេតុអីគាត់បើគាត់ចង់បញ្ជាបាញ់ហេតុអីគេមិនឲ្យខ្ញុំបាញ់លោកប្រធានាធិបតី Trump ក៏ខុសលោកហ៊ុនសែនក៏ខុសអ្នកដឹកនាំណាក៏ដោយបើសិនជាប្រើពាក្យនឹងទៅលើបាតុករដែលជាអ្នកបាតុករដោយអហិង្សាគឺជាអ្នកទទួលខុសត្រូវដែលយើងមិនគួរគប្បីគោរពបានទេមិនមែនជាអ្នកដឹកនាំដែលមានចរិតមានគោលការណ៍មានសម្បញ្ញៈជាអ្នកប្រជាធិបតេយ្យអានឹងនិយាយគ្នាអត់ច្បាស់ឥឡូវចូលដល់តុលាការទៀតបាទតុលាការគេចាត់វិធានការទៀតដល់ពេលវេលាខ្លីខ្ញុំសូមប្រៀបធៀបនៅចំណុចទាំងនេះសំខាន់ណាស់ចុងក្រោយនៅមានមួយទៀតនីតិរដ្ឋជាពិសេសតួនាទីឲ្យការប្រព្រឹត្តនីតិវិធីទាំងឡាយរបស់ប៉ូលីសចាពីព្រោះប៉ូលីសគឺជាអ្នកដែលផ្ដល់ទៅការពារយុត្តិធម៌ការពារសិទ្ធិសេរីភាពណាសុវត្ថិភាពនិងសិទ្ធិជូនដល់ប្រជាពលរដ្ឋពេលណាប៉ូលីសនគរបាលធ្វើអ្វីខុសគឺគេផ្នែកនៃប្រជាពលរដ្ឋទាំងមូលស្ថាប័នទាំងអស់គេមកមើលហើយគេឲ្យមានការទទួលខុសត្រូវហើយនៅក្នុងជួរប៉ូលីសក៏ដោយក៏គេអត់ឈរជាមួយនឹងជួរគេទេបើសិនជាជួរនឹងធ្វើខុសគេដើរហើយខ្ញុំសូមបញ្ជាក់បន្តិចដែលគេលើកជង្គង់នឹងគឺជាមិនមែនជាលើកជង្គង់ធម្មតាទេលើកជង្គង់នេះគឺជានិមិត្តរូបនៃការប្រឆាំងនឹងអ្វីមួយដែលមិនគេយើងមិនស្របជាមួយជាពិសេសនៅអំពើអយុត្តិធម៌នៅជាពិសេសនៅអ្វីដែលពាក់ព័ន្ធជាមួយនឹងការរើសអើងពណ៌សម្បោរចឹងហើយបានយើងឃើញថាជនជាតិប្រទេសអាមេរិកហ្នឹងអ្នកស្បែកខ្មៅគាត់តែងតែលើកជង្គង់គាត់លើកជង្គង់លើគាត់ប្រឆាំងនឹងភាពអយុត្តិធម៌ទាំងឡាយតែព្រឹកទៅដល់ពីព្រោះភាពវាអត់មានភាពស្មើគ្នាវាអត់មានសេរីភាពស្មើគ្នាវាអត់មានឱកាសស្មើគ្នាវាអត់មានយុត្តិធម៌ស្មើគ្នារវាងស្បែកសអាមេរិកស្បែកសនិងអាមេរិកស្បែកខ្មៅនិងអាមេរិកស្បែកពួកយើងហៅថាលឿងណាចាឬចាអញ្ចឹងយើងឃើញថានិមិត្តរូបដ៏សារៈសំខាន់បំផុតគឺនិមិត្តរូបនៃយុត្តិធម៌នេះមិនអ្នកឯងជាអ្នកណាក៏ដោយធ្វើឲ្យមានការឈឺចាប់មិនមានយុត្តិធម៌មិនគោរពអ្វីដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញគឺយើងទាំងអស់អ្នកណាក៏គេអាចនឹងស្កោតទោសហើយគេធ្វើកម្មដោយអើសាហើយខ្ញុំអ្វីដែលខុសគ្នានេះសំខាន់បំផុតអ្វីដែលខុសគ្នាគឺប្រជាពលរដ្ឋនៅសហរដ្ឋអាមេរិកគេរួមជាកម្លាំងតែមួយ
គេអត់ខ្លាចទេរួមគ្នាទាំងមួយមិនមែនទុកឲ្យ George Floyd នឹងស្លាប់ដោយខ្លួនឯងហើយយើងខ្លាចយើងអង្គុយមើលយើងកម្មពិចារណាមើលតែគេអនុញ្ញាតឲ្យយើងបាតកម្មឬទេប៉ូលីសពីពេញនឹងឲ្យអត់ហ៊ានទេមិនមែនទេស្លាប់ George Floyd មួយគឺស្លាប់យើងម្នាក់ដែរចឹងគេទាំងគ្នាចាគេយកនិមិត្តរូបនីមួយគឺជានិមិត្តរូបដ៏សំខាន់ហើយនេះក៏ជាការខុសគ្នានៅប្រទេសកម្ពុជាដែរបាទឃើញទេខុសគ្នាឆ្ងាយណាស់អញ្ចឹងហើយបើខ្ញុំចង់ចូលរួមនេះខ្ញុំចង់ចូលរួមដើម្បីមកពិភាក្សាជាមួយគ្នាពីព្រោះការពីឲ្យមានលទ្ធិជាតបតៃការពីឲ្យមានយុត្តិធម៌ការពីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានជូនដល់ប្រទេសជាតិយើងនេះគឺជាការការពីដោយរួមទាំងអស់គ្នាទើបការពីបានទោះបីសហរដ្ឋអាមេរិកបានជាបេដាមេដានៃប្រជាធិបតេយ្យក៏ដោយក៏គេនៅតែការប្រជាធិបតេយ្យគឺមិនមែនអ្វីដែលនៅធ្ងន់នឹងនៅមួយកន្លែងទេវាវិវត្តរហូតចឹងហើយបានជាត្រូវការឲ្យប្រជាពលរដ្ឋនោះចូលរួមជាសាមគ្គីជាធ្លុងមួយឯកភាពគ្នាថាយើងការពារគ្រឹះដែលមានទាំងឡាយដែលយើងបានទទួលបានហើយដែលមានសិទ្ធិទាំងឡាយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញយើងរួមគ្នាការពារទាំងអស់គ្នាមិនមែនជាជាតិនៃមនុស្សម្នាក់ទេមិនគឺការសម្លាប់ George Floyd មួយគឺសម្លាប់អ្នកទាំងអស់គ្នាទុំថាខ្មៅឬស្បែកសគឺសម្លាប់ទាំងអស់គ្នាចា៎បាទអរគុណលោកជំទាវបានបកស្រាយយ៉ាងក្បោះក្បាយណាស់ខ្ញុំបាទគ្រាន់តែសូមសង្ខេបឡើងវិញលោកជំទាវបកស្រាយថាការខុសគ្នារវាងការធ្វើបាតកម្មនៅប្រទេសកម្ពុជាហើយនៅសហរដ្ឋអាមេរិកនេះជាដំបូងតាក់ទងនឹងរឿងការធ្វើទុកបុកម្នេញពីសំណាក់មន្ត្រីប៉ូលីសម្នាក់នឹងដែលធ្វើឲ្យ George Floyd ស្លាប់នេះគឺថាទីមួយគឺថាមិនមែនជាការធ្វើបញ្ជាពីសំណាក់រដ្ឋាភិបាលដូចនៅប្រទេសកម្ពុជាទេគឺជាការធ្វើឡើងតបតហួសកម្លាំងពីសំណាក់មន្ត្រីប៉ូលីសខ្លួនឯងតែម្ដងហើយទីបំផុតទៅមន្ត្រីប៉ូលីសនឹងក៏ត្រូវគេចាប់ដាក់គុកហើយប្រឈមមុខនឹងការកាត់ទោសអំពីបទចោទប្រកាន់ថាសម្លាប់មនុស្សទៀតផងក្រៅតែពីនោះទេគឺថាការដែលស្លាប់ George Floyd ម្នាក់នេះគឺប្រជាពលរដ្ឋសហរដ្ឋអាមេរិកទាំងមូលនឹងទាំងស្បែកសទាំងស្បែកខ្មៅទាំងមន្ត្រីប៉ូលីសទាំងសមាជិកសភាអីជាដើមនឹងគឺមិនព្រមទេមិនសុខចិត្តទេអ្វីត្បិតតែគេកាត់ទោសគេចាប់មន្ត្រីប៉ូលីសនឹងដាក់គុកហើយគេនឹងប្រឈមមុខនឹងការកាត់ទោសពីបទសម្លាប់មនុស្សក៏ដោយក៏ប្រជាពលរដ្ឋទូទាំងសហរដ្ឋអាមេរិកបើតាមលោកជំទាវមានប្រសាសន៍ថា50រដ្ឋហើយមកទល់ពេលនេះគឺថាងើបឡើងរួមគ្នាតែម្ដងប្រឆាំងនឹងការធ្វើទរណកម្មពីសំណាក់អាជ្ញាធរទៅលើជនស្លូតត្រង់ក្រៅពីនោះលោកជំទាវក៏មានប្រសាសន៍ថាត្រាំដែលមានបាននិយាយថាបើសិនជាបាតកោនឹងចូលទៅក្នុងបរិវេណសេតវិមានអីនឹងប្រើអំពើហិង្សាអីហ្នឹងគឺថាគឺជាការដែលគេថ្កោលទោសគ្រប់គ្នាមិនដូចនៅប្រទេសកម្ពុជានៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ប្រឆេះអំពើហិង្សាអីជាដើមមន្ត្រីហែហោមលោកនឹងបពពួកលោកនឹងនាំគ្នាទះដៃហួរបន្ទូតាមក្រោយអីជាដើមនេះគឺជាការខុសគ្នាទាំងប៉ុន្មានដែលលោកជំទាវបានលើកឡើងមកនៅពេលនេះជាចុងបញ្ចប់នេះតើលោកជំទាវមានការអំពាវនាវបែបណាទេចំពោះអាជ្ញាធរនៅប្រទេសកម្ពុជាចំពោះប្រជាពលរដ្ឋនៅប្រទេសកម្ពុជាបាទសូមអញ្ជើញលោកជំទាវជាចុងក្រោយចំពោះអាជ្ញាធរសូមអាជ្ញាធរឲ្យចាំឲ្យច្បាស់ថានៅក្នុងចំណោមអ្នករងគ្រោះទាំងឡាយដោយភាពអយុត្តិធម៌ដោយអំពើខុសខើដោយការអំពើពុករលួយហើយនៅក្នុងចំណោមអ្នកជំពាក់លុយធនាគារក៏មានសមាជិកគ្រួសារនៃប៉ូលីសនគរបាលយើងដែរហើយនគរបាលយើងក៏មានទទួលនៅការរងគ្រោះដែរដូច្នេះកុំទុកការរងគ្រោះនេះថាជាការរងគ្រោះតែយើងម្នាក់ឯងជាការរងគ្រោះនៃជាតិយើងទាំងមូលហើយបើសិនជាយើងត្រូវបំពេញកាតព្វកិច្ចរបស់យើងតែមានសម្បញ្ញៈខ្ពស់ណាស់ហើយខ្ញុំជាគណៈបក្សសង្គ្រោះជាតិបានចូលពន្ធនាគារកំពុងតែជាប់នៅពន្ធនាគារហើយបើតាមសម្ដីរបស់លោកហ៊ុនសែនគឺពួកយើងអត់រួចខ្លួននេះចូលពន្ធនាគារទាំងអស់គ្នាហើយសង្ឃឹមថាលោកហ៊ុនសែននឹងសង់ពន្ធនាគារព្រៃសរឲ្យគ្រប់ទីកន្លែងទាំងអស់ឲ្យធំជាងនឹងទៅទៀតដើម្បីយើងដើរចូលប៉ុន្តែខ្ញុំចំពោះប្រជាពលរដ្ឋយើងវិញខ្ញុំសូមបញ្ជាក់ទៀតថាហើយខ្ញុំជឿជាក់ថាប្រជាពលរដ្ឋយើងលោកក៏ជ្រាបដែរខ្ញុំ
ខ្ញុំមិនមែនជាឧទានទេយើងខ្ញុំមិនមែនជាជនក្បត់ជាតិទេតែផ្ទុយទៅវិញនៅពេលនេះជាពិសេស COVID-19 លោកប្រធានស្ដីទីសំរងស៊ីជាអ្នកបច្ចេកកិច្ចលោកបានមានប្រសាសន៍ដដែលវិធានការសមស្របជាបំផុតសម្រាប់ពលរដ្ឋយើងដែលជាប់បំណុលនោះគឺលោកទាមទារឲ្យមានការបង់នៅពេលនេះផ្សងនៅពេលនេះពីព្រោះសងអីមានលោកយើងឃើញលោកគោលោកកបីលោកអីទាំងអស់អញ្ចឹងយើងខ្ញុំនៅតែនិយាយដដែលសូមមេត្តាកុំលក់គោកុំលក់កបីកុំលក់គ្រឿងយន្តជាពិសេសអ្នកខ្លះប្រហែលជាអាចទៅលក់កូនទៅទៀតនោះពីព្រោះវាអស់ទៅហើយគឺសូមឲ្យបងប្អូនចូលរួមសាមគ្គីជាមួយគ្នាមិនមែនជាមួយយើងខ្ញុំទេជាមួយគ្នាជាខ្មែរទាំងអស់ជាពិសេសអ្នកដែលជាប់បំណុលសូមកុំបង់សម្បងនៅពេលនេះតែក្នុងមួយគ្រាកូវីដនេះពីព្រោះយើងមិនអាចទៅលក់ស្រែលក់ចម្ការរបស់យើងបានទេពីព្រោះដល់ហើយទៅតែចាប់ពីកូវីដទៅយើងមានសល់ស្រែចម្ការទេគួរបីគោយន្តក៏មានដែរទោះបីម៉ូតូក៏អស់ដែរបើសិនជាលក់អស់ហើយហ្នឹងដូច្នេះយើងសាមគ្គីគ្នាទើបយើងរកមានការផ្លាស់ប្ដូរជាវិជ្ជមានដោយអហិង្សាឲ្យរស់នៅក្នុងសេដ្ឋកិច្ចគ្រួសារផងសេដ្ឋកិច្ចជាតិយើងផងដើម្បីជាតិទាំងមូលជាតិនេះគឺជាជាតិយើងទាំងអស់គ្នាបងប្អូនយើងខ្ញុំចូលពន្ធនាគារឆ្អែតឆ្អន់រស់អស់ហើយចូលពន្ធនាគារដើម្បីអីពីព្រោះអីដោយសារអីដោយសារយើងមានសម្បញ្ញៈដោយសារយើងជាអ្នកស្នេហាជាតិមិនមែនយើងជាអ្នកក្បត់ជាតិទេតែខ្ញុំសូមថ្លែងអំណរគុណជាពិសេសនៅថ្ងៃស្អែកនេះគឺជាខួបទី3នៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលបងប្អូននៅមូលដ្ឋានបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិមានលេខឃុំចៅសង្កាត់រកខេត្តក្រុមប្រឹក្សារហូតដល់5007រូបនេះគឺជានិមិត្តរូបដ៏អស្ចារ្យនៃការខិតខំនៃការជំនឿរបស់បងប្អូនលើគណៈបកសង្គ្រោះជាតិហើយបងប្អូនត្រូវតែមានជំនឿលើខ្លួនឯងបងប្អូនសូមឲ្យមានជំនឿថាបើបងប្អូនមិនទាំងអស់គ្នារួមគ្នាមិនបង់នៅធនាគារនិងមីក្រូហិរញ្ញវត្ថុនៅពេលនេះបងប្អូននឹងឈ្នះចា៎មិនមែនសង្គ្រោះជាតិឈ្នះទេបងប្អូនខ្លួនឯងនឹងឈ្នះហើយគ្រោះពីមហន្តរាយដ៏ធំនោះដែលគឺបំណុលរបស់បងប្អូនតែវាន់កកទៅហើយនោះបាទហើយខ្ញុំអត់មានធ្វើវិធម្មសនាអត់មានអំពាវនាវអីក្រៅតែឲ្យបងប្អូនប្រជាពលរដ្ឋលោកអាចរស់ជីវិតដ៏ភាពថ្លៃថ្នូរបាទចា៎អរគុណលោកជំទាវទៅត្រឹមនេះបាទខ្ញុំបាទសូមជម្រាបលាបាទអរគុណលោកជំទាវ